បាទបន្តមកទៀតយើងមើលទៅគឺការសិក្សាមួយទៀតគឺខ្ញុំតកតងជាមួយនឹង Case Receipt Journal បាទអញ្ចឹងខ្ញុំលើក Case Receipt Journal កន្លែងនេះគឺចង់សម្ដែងថាដូចមួយដិចដែលហៅថា Case Receipt Journal ចឹង Case Receipt Journal គឺជា Journal ទាំង lain ដែលសម្រាប់កត់ត្រាសម្រាប់តែយើងធ្វើបានលុយដើម្បីទទួលបានវីដេអូថ្មីៗនៅក្នុងពេលខាងមុខទៀតនោះសូមចុចលឿនពាក្យ Subscribe ហើយរួចចុចនៅលើរូបកណ្ដឹងអញ្ចឹងនៅពេលដែលយើងធ្វើតัวបានសាច់ប្រាក់មានន័យថាយើងប្រើប្រាស់ Cash Journal អញ្ចឹងយើងមើលថាជាទូទៅគឺកាលណា Cash Journal មានន័យថាដឹងទៅ Debit របស់វាគឺ Cash ហើយប៉ុន្តែ Credit របស់វាគឺមាន Various Account អញ្ចឹងខ្ញុំចង់សំដៅលើ Various Account ចង់និយាយថាពេលខ្លះគឺវាមកពី Account Receivable ដែលយើងច្លក់ដោយជំពាក់កាលពីយើង Sale on Credit ពេលខ្លះទៀតគឺយើងអាចអឺ cash on sale មានអាសេល on cash ណា cash on sale មានយើងលក់ហើយគេយើងលក់ហើយគេបង់លុយយើងព្រៀងក៏អាចយើងប្រើនៅក្នុង cash receipt journal បានដូចគ្នាអញ្ចឹងយើងមើលหาនៅក្នុងកន្លែងនេះបាទគឺអ្វីដែលសំខាន់ជាចំណុចសំខាន់ជាងគេនោះគឺការ create customer list ឬមួយក៏យើងសម្លេចចេញពី existing customer list ដែលយើងមានអញ្ចឹងនៅក្នុង cash receipt journal នេះក៏យើងត្រូវបាន record យើងត្រូវបានរៀបចំ អត់មាន customer list ដូចគ្នាបាទអញ្ចឹងបើសិនជា customer list នឹងឯងយើងប្រើប្រាស់ជាមួយនឹង sales journal នៅពេលដែលយើងទទួលលុយពី customer នីមួយៗមានន័យថាយើងអាចទៅ select ពីកន្លែងនឹងមួយមកដែរបាទខ្ញុំជឿថានៅក្នុងកន្លែងនេះប្រហែលជាអ្នកសិក្សាទាំងឡាយរៀងបំប្រាក់បន្តិចនៅក្នុងការយល់របស់វាប៉ុន្តែអ្វីដែលសំខាន់នោះគឺអ្នកទាំងអស់គ្នាត្រូវយល់ថា ការដែលគេប្រើប្រាស់ខែរេស៊ីតជូណលនោះគឺសម្រាប់ពេលដែលតើតួលុយនៅពេលដែលអតីតជនជិពាក់គឺករណីទី1ករណីទី2មានន័យថាអ្នកទាំងអស់គ្នាអាចលក់ដោយដោយគេបងលុយព្រាមបាទមានន័យថា sell on cash បាទឬមួយក៏ cash sale អញ្ចឹងគឺគេគេគេលក់យើងលក់អានេះអតីតជនបងលុយយើងព្រាមព្រាមអាហ្នឹងឯងក៏យើងអាចប្រើប្រាស់ខែរេស៊ីតជូណលនឹងបានដែរបាទ អញ្ចឹងជាតម្រងទូទៅរបស់ Case Residual ជំនលនេះគឺវាមានបាទតម្រងទាំងអស់នេះនេះគឺជា Fame Paul របស់របស់ Case Residual ហើយ Detail Column ទាំងអស់នេះគឺមាន8 Column អញ្ចឹងតែ Column នីមួយៗនេះគឺមានលេខមានអវ័យដែលគួរតែបកស្រាយបាទអញ្ចឹងសូមយើងមើលទៅលើ Column នីមួយៗនៅអត្តន័យនៅក្នុងការប្រើប្រាស់ Column នីមួយៗដូចគ្នាទៅដែរបាទ អញ្ចឹងខ្ញុំមើលថាអ្វីដែលខ្ញុំចាប់អារម្មណ៍នៅកន្លែងនេះគឺតកតងជាមួយនឹងចំណុច discount បាទយើងមើលទៅគឺមានចំណុច discount ណាណាបាទកន្លែងចំណុច discount នេះគឺវាតកតងជាមួយនឹង term តកតងជាមួយនឹងអីផ្សេងផ្សេងទៀតអញ្ចឹងខ្ញុំគិតថានៅពេលដែលយើងរៀនទៅដល់ term credit term ហើយនិង purchase term នៅពេលក្រោយខ្ញុំនឹងបកស្រាយលម្អិតឲ្យយើងនឹងលីងមកកាន់កន្លែងចំណុច នេះបន្តិចបន្តួចទៀតប៉ុន្តែនៅពេលឥឡូវនេះគឺអ្វីដែលយើងគិតគឺបញ្ហា discount អញ្ចឹងមានថាបើកាលណាយើងលក់មាន discount ឬមួយក៏យើងខលិចលុយមាន discount បាទអញ្ចឹងគឺគឺយើងមានកលលមួយគឺកលល discount នេះតែម្ដងបន្តមកទៀតយើងមើលឧទាហរណ៍មួយចំនួនបាទអញ្ចឹងឧទាហរណ៍មួយចំនួនដែលយើងបានឃើញឧទាហរណ៍នេះបាទនៅឆ្នាំ2016បាទគឺខែ December គឺយើងមានថ្ងៃទី1 December ថ្ងៃទី4 December ថ្ងៃទី8ខែធ្នូ15ខែធ្នូ23ខែធ្នូ24ខែធ្នូ25ខែធ្នូនិង31ខែធ្នូអញ្ចឹងយើងមើលតួយើងមើលលេខទាំងអស់នេះឯងបាទគឺជាអ្វីៗដែលយើងមើលនៅកន្លែងនេះយើងឧទាហរណ៍ថាថ្ងៃទីថ្ងៃទី1 Receive 500ដុល្លារពី A and Co in full settlement of his account 525បាទអញ្ចឹងយើងមើលនៅកន្លែងនេះតើតួលេខ500ឯង ប៉ុន្តែ settlement នឹងឯងគឺ525អញ្ចឹងយើងមានអីថ្មីលុយបានទទួលបាន500ប៉ុន្តែ settlement ដែរគាត់ជពាកនឹងឯងគឺ525អញ្ចឹងមានអ្វី25គឺយើងបាន discount ឲ្យគាត់បាទអញ្ចឹងយើងមើលនៅកន្លែងនេះគឺខ្ញុំចង់លើកតិចនៅថ្ងៃទី1នេះឯងបាទអញ្ចឹងយើងមើលទៅគឺយើងទទួលលុយបាន500ដុល្លារហើយយើងមាន discount ឲ្យគាត់25ដុល្លារបាទអញ្ចឹងយើងមើលទៅគឺបោកជោនេះគឺគឺ525ដុល្លារ ដល់ឡៃសំយ៉ាប់សេមអនខោឌីបាទអញ្ចឹងយើងមើលទៅគឺគាត់ collect បាន case 4600ដុល្លារហើយបន្ទាប់មកយើង discount ហើយ50ដុល្លារអញ្ចឹងយើង settlement ទាំងអស់របស់គាត់គឺ4650ដុល្លារអញ្ចឹងយើងមើល interest payment បាទនេះគឺកន្លែងនេះគឺ150ហើយកន្លែងនេះគឺបានមកពីបាទ sunrise បាទ ហើយបន្ទាប់មកទៀតយើងមើលសែលកន្លែងនេះបាទយើងសែលកន្លែងនេះគឺយើងទទួលលុយបាន1800អញ្ចឹងកមួយសែលរបស់យើងគឺ1800អញ្ចឹងបាទ A and Co បាទ700ដុល្លារ discount 30ដុល្លារហើយបន្ទាប់មកយើង set total 730ដុល្លារ office office supply បាទអញ្ចឹងយើងមាន cash យើងទទួលបាន cash 400ដុល្លារបាទអញ្ចឹងអានេះឯងគឺមកពី Sunrise អញ្ចឹងមានថាអានេះគឺមកពី orders បាទមកពីក្រុមហ៊ុនណាមួយអញ្ចឹងសាន់ត្រៃ account នេះគឺសំដៅការលក់ទូទៅមានថាក្រុមហ៊ុនហ្នឹងគឺมันកំណត់បានជាឈ្មោះទេអញ្ចឹងគឺគេកំណត់មួយគឺគេបង្កើត account មួយដែល account ហ្នឹងឯងគឺសម្រាប់ទូទៅមួយមានថាយើងមិនចេះថាបង្កើត customer បានទេបើមិនជា customer ហ្នឹងឯងយូរយូរមានម្ដងបាទជុំការកន្លះឆ្នាំមួយឆ្នាំឯងមិនទាន់មានម្ដងអញ្ចឹងគេបង្កើត account code មួយឈ្មោះថាសាន់ត្រៃអញ្ចឹងសម្រាប់ចោះប្រតិបត្តិការរបៀបអញ្ចឹង ព្រោះយើងត្រូវយល់ថាมันអាច <small> គ្រប់ customer <coughs> ទាំងអស់យើងចេះតែបកកើតទេអញ្ចឹងយើងត្រូវការគិតដែរថាមួយណាជា customer ដែលយើងគួរបកកើតមួយណាដែលយើងគត់ថាគួរតែដាក់វាចូលទៅក្នុង sand tray អូខេដូចគ្នាដែរបាទ UT Supplies Corporations បាទយើងទទួលលុយបានពីក្រុមហ៊ុន UT Supply Corporation <coughs> <Okay>. 1600ដុល្លារយើង discount <coughs> ឲ្យគាត់100ដុល្លារអញ្ចឹងអ្វីដែលយើង credit របស់គាត់នេះបាទគឺគឺ អឺ16700ទូទាត់អូខេបន្ទាប់មកយើង sell បាទអញ្ចឹងយើងទទួលបានលុយ1000 2200ហើយបាទគឺ credit របស់យើងគឺ2200អញ្ចឹងយើងបូកចូលគ្នាទាំងអស់ហ្នឹងទៅបាទអញ្ចឹងយើងបើៗយើងបូកទូទាត់គ្នាទៅបាទអញ្ចឹងយើងឃើញថា debit ហើយនិង credit ឯងក៏ត្រូវតែស្មើគ្នាដូចគ្នាពីព្រោះ view accounting គឺតែប្ររព្ នៅតែតតួស្គាល់នៅ double entry អញ្ចឹងនៅក្នុង double entry គឺយើងត្រូវយល់ថា accounting នីមួយៗគឺវានៅតែ debit ស្មើជាមួយនឹង credit ដូចគ្នាទៅបីវានៅក្នុង journal ណាមួយក៏ដោយ special journal ក៏ដោយឬមួយក៏ general journal ក៏ដោយការចោះនៅក្នុងបញ្ជីគឺនៅតែ double entry គឺនៅតែ debit ស្មើជាមួយនឹង credit បាទអញ្ចឹងបើយើងបោកបញ្ចូលគ្នាទៅបាទរៀប debit side ហើយ credit side គឺវាត្រូវតែស្មើគ្នា exactly គឺត្រូវតែស្មើគ្នា100%អត់អាចខុសគ្នាបានទេណា